ยืนห่อไอ้น้องคนนี้จุ่มเลยยืนห่อรวมมือซึ่งรวมมือรวมมือยืนห่อโอ้ดูซูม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 ហើយយើងទៅមើលជាមួយនឹងវីដេអូដែលខ្ញុំថតបានបងប្អូនណាអីលេងហើយស្រាប់តែមានយន្តហោះហោះនៅខាងលើអញ្ចឹងខ្ញុំក៏ស៊ូមលេងជាមួយនឹង Galaxy S24 Ultra នេះទៅបាទហើយនេះគឺម៉ោង6ជាងហើយបាទម៉ោង6អញ្ចឹងថ្ងៃលិចហើយបាទនិយាយទៅខ្ញុំជួយចិត្តស៊ូមបាទស៊ូមអ្វីដែលនៅឆ្ងាយឆ្ងាយដូចជាយន្តហោះអីអញ្ចឹងយើងស៊ូមលេងវាដូចជារបស់លេងមួយផងដែរហើយជួយចិត្តស៊ូមអីដែលនៅឆ្ងាយឆ្ងាយដូចជាសัตว์ឬក៏វត្ថុអីផ្សេងផ្សេងបាទ